បាទអរគុណបងប្រុសដែលណែនាំមិត្តភ័ក្តិមកទិញជាមួយនឹង Xdobo King Make បងប្រុសជគាត់ធ្លាប់ទៅទិញគាត់ធ្លាប់មកទិញដល់កន្លែងមួយសាយតែពេលយកទៅចាក់ស្ដាប់ទៅភ្ញៀវទៅសារច្រើនពេកថាទៅដល់ណាក៏គេសរសើរថាប្រុសដែរគឺសម្រាប់ Xdobo King Make បងប្អូនទាំងគ្នាគុណភាពវិញលេខ1សម្លេងគឺលេខ1លេខ1ទាំងអស់បាទតែពេលអញ្ចឹងទៅមិត្តភ័ក្តិគាត់ក៏ចាប់អារម្មណ៍ក៏នាំមិត្តភ័ក្តិមកទិញមួយគ្រឿងទៀត បាទអរគុណបងដែលអឺ ជក់ចិត្តស្រឡាញ់ហើយនឹងពេញចិត្តនឹងសំលេង King Make បានបងនិយាយទៅភ្ញៀវទិញទៅច្រើនមែនតើបងប្អូនអរគ្នាកម្រមានភ្ញៀវណាថាមកឲ្យវាយដូឬមានបញ្ហាខូចយកមកចូលចូលគឺសឹងថាដាក់ទៅបាត់ឆឹងហ្មងបងប្អូនអរគ្នានិយាយទៅលន់មាត់ភ្ញៀវក៏ធ្លាប់លន់មាត់គ្រប់គ្នាថាតម្លៃ170ដុល្លារនេះសឹងថាមានលុយទៅទិញទៅទិញនិយាយទៅទិញ brand ផ្សេងអត់បានហ្មងគឺទៅគូគុណភាពវាលើសលប់ហ្មង លេខ1វាសងថាសមត្ថភាពប៉ុណ្ណឹងជ្រៀងក្រៅ OK ប៉ុណ្ណឹងតម្លៃប៉ុណ្ណឹងគាត់ថាលើសលើសពីតម្លៃទេបងប្អូនមានគុណភាពលើសពីតម្លៃវាអត់សមនឹងតម្លៃ170ទេបងភ្ញៀវក៏លន់មកកុំនេះសមតែ300ជាងហ៎បាទឥឡូវបងប្អូនគាត់តេស្តសំឡេងមុននឹងយកបងប្អូនអរគ្នា ខ្ញុំទេឬមួយអូនស្នេហ៍គេពីរមលំទេទ្រតែស្នេហាទៅដីថ្មីទីភ្លេចក្របីអូនភ្លេចអន្យានាងថាត្រូវការដុល្លារដល់ក្នុងរៀបរាស្នេហាកុំតន់ អូវ៉ាវវ៉ាវ៉ាវ៉ាអែមមែនតើតោះយកបងហេងហេង King Make ចេញទៅទៀតហើយ Black Edition បាទបងអរគុណ version 3 2025បាទវ៉ាវវ៉ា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 